សលូនសាច់ឡាមកាយតាគីអូនក៏តយដល់អោទៀតចង់អោទៀតអូយម៉ែអាយអូយម៉ែមើលមកគេសម្លឹងមើលខ្ញុំមកអើយណក់ណក់ម៉ែមើលអោបយកែរហូតនេះអូយខូចម៉ែអូនរាំអាយអូយរាំតែពីក្រោយដៃបងប្រូចែកមួយខ្ញុំដូចអស់អីញ៉ៃអត់មានអីញ៉ៃផងចុះបងប្អូនអ្នកគ្នាមានអីញ៉ៃអត់ខ្ញុំមានអីញ៉ៃទេខ្ញុំក៏អត់អីញ៉ៃទេហ៊ីយ៉ូមករីសឺ ច មីសួរបងប្អូនអ្នកគ្នាទៅតាមវីដេអូ GFAM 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 រីទៅអ្នកគ្នាខ្ញុំ GFAM តិចច្រឡំ G Dragon ឬមួយក៏ Justin Bieber ទៅអូហើយឡើងអញ្ចឹងមើលញ៉ៃអត់មួយខ្មាស់ខ្លួនឯងវីដេអូមួយនេះគឺឧបត្ថម្ភផ្ដាច់មុខដោយក្រុមហ៊ុនឃុំដងសាវ៉ាន់អូនសម្រាប់បងប្អូនអ្នកគ្នាដែលត្រូវការបុកដងឃុំដងទឹកស្អាតគឺអាចទៅអ្នកដំណើរទៅគាត់បានគឺគាត់មានសេវាកម្មច្រើនដែរគាត់មានទីតាំងនៅក្រុងបានុងខេត្តរតនគិរីនេះជាលេខទូរស័ព្ទសម្រាប់អ្នកដំណើរអរគុណច្រើនតោះចូលទៅកាន់ការ reaction សាច់ខ្ចីដែលបកស្រាយដោយសុនវេហា Fit Van Ring វីដេអូ 4K ទេបាទកប់សេរីហេសាច់ខ្ចីបើទៅដល់ជើងចេញមកនេះចង់ព្រៀនព្រៀននេះអាយយអាយយអូយអេអេអេអូនសាច់ខ្ចីដល់តាមិនកើតសំឡីអូនស្រីខោផ្លៃអូននេះដើរទៅណាដើរទៅណាអូយអេអេអូនសាច់ខ្ចីអូនដូចជាសំឡីសង្ហាមែនផ្លៃអូននេះដើរទៅណាទៅប៉ាអូយអ្នកកណ្ដាលអូនសាច់ខ្ចីអូស្លៀកខោអេមស្រែមែនតើស្រស់ពីស្អីអង្គពងដែរទៅណាគ្រាន់តែឃើញយោបងនេះមិនស្លៀកចុះតែបាក់ចុះតែពណ៌តែបងនេះមិនហ៊ានព្រោះតែខ្លាចក្បាលឈាមអីគ្រាន់តែឃើញផ្លែតអីយោលោតរាប់ចង់បានយកមកថ្នមចង់បានយកមកថែព្រោះតែកលែងមកតែបងនេះកលែងឆ្នាំនេះយោអេអូនយំនិងអូនទុំនេះទេបងចង់នៅក្បែរមាសមេរកសុំអូនត្រឹមមួយយប់ទេបើអូនសុំអីគេប្រងសុំអីគេប្រាញ់ខោយ៉ាប្រាញ់ខោយ៉ាយប់នឹងអូនកុំសៅមកយ៉ាអូននឹង fly ជាមួយបងយប់ fly ទៅណាម្ដងញ៉ែលេងមកអស់ដៃយេយ៉ាអេអូនយប់នឹងអូនទុំនេះទេអត់បងចង់នៅក្បែរមាសមេអត់ចង់សុំអូនត្រឹមមួយយប់ទេបើអូនទៅណាមករកបងផងយប់នឹងអូនកុំសៅមកអើយរយរយសុំមួយប្រងយោអោទៀតចង់អោទៀតអូយម៉ែប្រូចែកមួយប្រូម៉ែមើលអោពេញឆ្វេងអោពេញស្ដាំហ្មងនេះអើយប្រូអើយប្រៃអោពីរចាំផាដៃហ៎ប្រូចែកគ្នាមួយមកត្រុំកែអែមស្រីសំណាស់សំណាស់ពេលដែលស្លៀកខោខ្លីយប់នេះមិននៅមិនតមកធានាជួស្រីមិននងខំមិនមកក៏មិនអោយអូនស្វីអូខេតែមួយម៉ាត់ទុកឲ្យបងនៅលោកលីស្រីកន្លែងថ្មីដែលមានតែបងហើយនឹងស្រីសូអូនស្រដីមកថាអូនចង់បានអី red wine ឬក៏ whiskey ឬមួយកំៃ D O God ថាបងទឹកទៅយល់ let's start it let's start it អាយយ៉ូ let's start it let's start with your work show me with your style មួយមួយទៅអូនវាធ្វើអូនហើយអារម្មណ៍ពេលនេះជាប់ចិត្តនឹងអូនហើយអូនរាំអាយយ៉ូបងរាំតែពីក្រោយដៃបងអប់ចង្កេះអូនកលៃមិនចិនណៃចាំបន្តិចចាំបន្តិចពូយើងឡើងទៅវិញ Girl you so hot make me feel honey សប្បាយតែមួយយប់ចំ Girl you so hot make me feel honey ទៀតម៉ែអូយប្រោលអត់ទៅប្រោលអើយព្រឹកឡើងជារឿងផ្សេងអេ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 អូនសាច់ខ្ចីសាច់អូនដូចជាសំឡីអូនស្លៀកខោខ្លីអូននេះដើរទៅណាដើរទៅណាទៅណាអេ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 អូនសាច់ខ្ចីសាច់អូនដូចជាសំឡីអូនស្លៀកខោខ្លីអូននេះដើរទៅណាអាយូអេអេនេះ idol ខ្ញុំក្នុង TikTok ហ៎បងប្អូនឈ្មោះអីខ្ញុំផ្លេចបាត់ហើយអេអូនសាច់ខ្ចីគេដាក់ពូកថតទឹកកន្លែងប៉ុណ្ណឹងទេកន្លែងអាទឹកហ្នឹងកន្លែងក្នុងបន្ទប់ទៅប៉ុណ្ណឹងអេអេអេអូនសាច់ខ្ចីនេះនេះសំឡីពីរកន្លែងអាយអូយម៉ែមើលមកគេសម្លឹងមើលខ្ញុំមកអើយងក់ងក់មកស្លាញ់អូនស្លាញ់អូនមិនមែនមួយថ្ងៃមិនមែនមួយខែមិនមែនមួយឆ្នាំគឺបងស្លាញ់អូនមកផ្លែនអោហើយឡើងអញ្ចឹងមើលញ៉ៃអត់តែពេល reaction ហ្នឹងឯងអេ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 អូនសាច់ខ្ចីអេអេអេអូនអឺ
ai đó nhắm sẵn lên mẹ con em ơi, vì chống nào hơi sát đấy vậy mẹ nó mơ bỏ lót nát chống nát cả liệt nát có mơ thích hơi sát đấy cho nè ngọt con em ơi hơi sát ôi bro bro rom lên tiếng play nghe tiếp bro mẹ rom lên tiếng play nghe tiếp nè mơ ông chỉ cái là hốt nè ui khôi mẹ ui chừng này nó cơ hai đứa bay kê mà mình chịu bong sạch chày ây ôi em sẽ bỏ kê ok cái đó đi rồi dừng like mới máu bà rom music một bộ nhạc này mình sẽ cho đập bọn này mưa bọn này ping ai cho từ channel này ban link ở description yeah nhớ mưa hay nhớ nhạc đó hay nhớ chơi chơi tụt quạt chẳng nhớ subscribe nhớ đặt nhạc cả đắng nhớ bật all notification yeah I'm your fan all bro hey man mọi người mấy plei mấy người tự chạy chạy là nghe là nghe hay bật top ban mưa bọn này hay mà bọn nó đôi khi mình làm thay riêng miền cầm tay nó cuốn mình đang mua hai đầy đầy và dừng mưa thì tam rút phim này video này có bây giờ mình chán tới hay bây giờ đập từ từ nấy kích tiền xí chậm rơi tiếp cô về mà giang tiếp tư chẳng về chia cái ta mà nằm lên bột xong cái này chẳng anh á à lại đòi viện nhầm chọn đăng phi trên nào rằng bộ bộ ồn cảm ơn ngàn crom nè mối mắt nhầm đừng ăn cảm ơn bộ bộ ồn được ọc nì nhầm đi à anh vậy á mình anh vậy không chơi bộ môn nào anh mình anh vậy rồi nhầm bên anh vậy nhầm ở đây vậy đó thôi thôi anh bên này vậy mưa giấy do họ gọi mình giấy tết đi cho phần nữa nha bật camera nhà bay